គ្រប់ជំរាបសួរលោកលោកស្រីលោកយុវតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុកភាព 89.70 MHz នៅទូទាំងប្រទេសនិងនៅទូទាំងពិភពលោកអរលោកលោកស្រីយុវតាកំពុងតែស្ដាប់ជាមួយនឹងកម្មវិធីសុខភាពនិងជីវិតដែលបកស្រាយលម្អិតគ្រប់បញ្ហាសុខភាពតាំងពីចុងសក់ដល់ចុងជើងដោយខ្ញុំបាទនោះនេះនៅក្នុងកម្មវិធីនេះអរលោកលោកស្រីលោកយុវតាអាចចូលរួមសួរបានដោយសេរីគ្រប់បញ្ហាជំងឺដែលកើតមានក្នុងរាងកាយមិនថាជំងឺនោះមានភាពរ៉ាំរ៉ៃបែបណាមិនថាអរលោកលោកស្រីយុវតាឈឺយូរប៉ុណ្ណាទេហើយប្រសិនបើអរលោកលោកស្រីយុវតាចង់ជាអំពីគ្រប់បញ្ហាជំងឺទាំងអស់ហ្នឹងអរលោកលោកស្រីយុវតាលុត្រាតែដឹងហេតុរបស់ជំងឺខ្ញុំនឹងប្រាប់អំពីមូលហេតុដែលនាំឲ្យឈឺហើយនឹងវិធីនៅក្នុងការថែទាំសុខភាពរួមទាំងការព្យាបាលដោយធម្មជាតិព្រោះធម្មតាប្រសិនបើយើងព្យាយាមនៅក្នុងការប្រើប្រាស់នូវសារធាតុពុលសារធាតុគីមីរាងកាយរបស់យើងពិតណាស់ថានឹងកាន់តែទ្រុឌទ្រោមទៅហើយលោកលោកស្រីយូតាដឹងហើយថាឱសថវាមិនមែនជាសារធាតុចិញ្ចឹមឬក៏អាហារដែលយើងត្រូវទទួលទានរាល់ថ្ងៃទេអញ្ចឹងការទទួលទានឱសថពិតណាស់ថាវាប៉ះពាល់នៅពេលណាដែលយើងទទួលទានមួយវាប៉ះពាល់ដល់មួយហ៎ចឹងនៅក្នុងហ្នឹងដើម្បីធ្វើ medication ឬក៏ដើម្បីធ្វើការព្យាបាលឲ្យត្រឹមត្រូវហ្នឹងគេត្រូវមើលលម្អិតគ្រប់ហើយក៏គេមិនមែនមើលមួយថ្ងៃដែរអរលោកសិយូតាកំពុងតែធ្វើកិច្ចការងារដែលមិនត្រឹមត្រូវច្រើនរងហើយនៅពេលដែលអរលោកសិយូតាមានបញ្ហាសុខភាពតែងតែទៅពិនិត្យនៅពេលណាដែលយើងទៅពិនិត្យណាឧទាហរណ៍ថាប្រសិនបើឡានយើងខូចហើយយើងទៅឆែកយ៉ាងម៉េចវាយើងដឹងថាខូចហើយយើងចង់ដឹងថាអីវាខូចអីគេចាការដែលឆែកហ្នឹងវាមិនមែនជាប្រព័ន្ធដូចឡានដូចម៉ូតូទេឡាននិងម៉ូតូប្រព័ន្ធរបស់វាគឺជា dead system គេហៅថាប្រព័ន្ធគ្មានជីវិតតែប្រព័ន្ធភ្លើងម៉ូតូក្តីប្រព័ន្ធឡានក្តីប្រព័ន្ធអីក្តីគឺវាសិតតែជាប្រព័ន្ធដែលគ្មានជីវិតទេតែដែល like human body ឬក៏ human system នេះ body system នេះឬមកប្រព័ន្ធរាងកាយនេះមានជីវិតហ៎ភ្នែកយើងក៏មានជីវិតដៃយើងជើងយើងស្បែកយើងមុខយើងមាត់យើងសិតតែមានជីវិតទាំងអស់អញ្ចឹងដល់ពេលណាដែលវាមានជីវិតអញ្ចឹងហ៎អលលោកសៃយោតាទៅធ្វើម៉េចដើម្បីឲ្យដឹងថាតើវាត្រូវឬអត់អញ្ចឹងស្អីគេដែលលើសពីការដែលពិនិត្យនោះទៀតគឺសញ្ញាតែភាសាពេទ្យគេហៅស៊ីមដ្រូមនោះអញ្ចឹងនៅពេលណាដែលសញ្ញាទាំងអស់ហ្នឹងពោលជំងឺមួយមួយដែលវាកើតឡើងលើរាងកាយវាតែទៅផ្ដល់សញ្ញាហ្នឹងដែលស៊ីមដ្រូមហ្នឹងអញ្ចឹងអាស៊ីមដ្រូមដែលវាផ្ដល់ឲ្យហ្នឹងវាមិនមែនជាសញ្ញាត្រឹមតែរូបសាស្ត្រទេសញ្ញារបស់វាគីមីសាសញ្ញារបស់វាជីវសាស្ត្រនៅក្នុងនឹងហើយស្រេចប៉ុន្តែអ្វីដែលយើងមើលរំលងរាល់ថ្ងៃគឺយើងមិនពិនិត្យមើលស៊ីមដ្រូមទេយើងចាត់ទុកថាស៊ីមដ្រូមឬក៏អាការៈនៃជំងឺរោគសញ្ញានៃជំងឺនោះគឺជាជំងឺកន្លែងហ្នឹងដែរខ្ញុំតែងតែជម្រាបថាអស់លោកលោកស្រីយល់ថាកំពុងតែព្យាបាលរោគសញ្ញានៃជំងឺហើយដែរព្យាបាលជំងឺឯងអញ្ចឹងប្រសិនបើយើងមិនព្យាបាលជំងឺសួរថាតើជំងឺយើងជាឬអត់សច្ចានុម័តគឺមិនអាចពួកប្រសិនបើយើងព្យាបាលសញ្ញានៃជំងឺវាបាត់សញ្ញាហ្នឹងហើយ
យើងព្យាបាលរោគសញ្ញានៃជំងឺវាបាត់រោគសញ្ញាប៉ុន្តែវាអត់ជាជំងឺយ៉ាងកាលណាយើង eliminate syndrome ឬក៏យើងបំបាត់រោគសញ្ញានៃជំងឺរោគសញ្ញានៃជំងឺនឹងបាត់ប៉ុន្តែជំងឺរបស់យើងមិនបាត់ទេខ្ញុំលើកឧទាហរណ៍ឲ្យលោកលោកស្រីយល់តាអំពីថាតើស្អីជាជំងឺស្អីគេជារោគសញ្ញានៃជំងឺយើងឈឺក្បាលមិនមែនជាជំងឺទេវាគឺជារោគសញ្ញានៃជំងឺអាចជារោគសញ្ញានៃជំងឺឡើងឈាមអាចរោគសញ្ញានៃជំងឺក្តៅខ្លួនឬក្រុមដាសាយណាអាចរោគសញ្ញាដែលបញ្ជាក់ថាយើងមានបញ្ហាហើយហត់ខ្លាំងអស់កម្លាំងអាហ្នឹងរោគសញ្ញានៃជំងឺទេតាមតែមានជំងឺឈឺក្បាលអត់ថាមានករណីដែលយើងមានបញ្ហាដាសាយភាសាឬបញ្ហាក្បាលហ្នឹងខួរឆ្អឹងឬក៏បញ្ហាឆ្អឹងហ្នឹងយើងឈឺហើយក្បាលហ្នឹងនោះគឺជាជំងឺពិតប្រាកដប៉ុន្តែអ្វីដែលអស់លោកលោកស្រីយល់ថាមានបញ្ហាឈឺក្បាលអស់លោកលោកស្រីយល់ថាទទួលទានឧទាហរណ៍អាស្ពីរីនឬក៏ថៃណុលអានោះមិនមែនជាថ្នាំខុសក្បាលទេណាអានោះគឺជាថ្នាំបំបាត់ការឈឺចាប់ពពុះបារ៉ាសេតាមុលគឺជាពពុះថ្នាំបំបាត់ការឈឺចាប់អញ្ចឹងអស់លោកលោកស្រីយល់ថាទទួលទានថ្នាំនោះដើម្បីបំបាត់អាការៈយើងអស់ជាថ្នាំវាមកវិញដដែលអានោះវាសិតសានុម័តវាអញ្ចឹងព្រោះយើងបំបាត់អាការៈដោយករណីឡើងសម្ពាធឈាមអញ្ចឹងណាឡើងសម្ពាធឈាមមិនមែនជាជំងឺទេវាជាអាការៈនៃជំងឺវាជាអាការៈនៃជំងឺប៉ុន្តែសួរថាវាជាអាការៈនៃជំងឺអីកំណត់អត់ទាន់បានមិនមែនអាការៈនៃជំងឺលើឈាមទេវាអាចជាអាការៈនៃជំងឺបេះដូងហើយបេះដូងយើងស្ទះសរសៃឈាមអញ្ចឹងនៅពេលណាដែលសំទោសបេះដូងយើងស្ទះចលនាឈាមរត់អញ្ចឹងអាស្ទះចលនាឈាមរត់ក៏មិនជាជំងឺបេះដូងទៅទៀតវាជាជំងឺសរសៃឈាមណាអញ្ចឹងអាសួរថាសរសៃឈាមយើងមានជំងឺអត់ថាអត់ទេសរសៃឈាមយើងស្ទះមិនជាជំងឺទៀតអញ្ចឹងស្អីគេជាជំងឺពិតប្រាកដនៅពេលដែលយើងឡើងសម្ពាធឈាមយើងអាចឡើងសម្ពាធឈាមបាននៅពេលណាដែលយើងកាំងលាមកយើងអាចឡើងសម្ពាធឈាមនៅពេលណាដែលយើងកេងអត់លក់គិតច្រើនយើងអាចឡើងសម្ពាធឈាមបាននៅពេលណាដែលខ្លាញ់ក្នុងសរសៃឈាមយើងអាចឡើងសម្ពាធឈាមបាននៅពេលដែលខ្លាញ់រំបេះដូងហើយខ្លាញ់រំបេះដូងហ្នឹងក៏មិនមែនជាជំងឺអាខ្លាញ់នៅក្នុងសរសៃឈាមក៏មិនមែនជាជំងឺអនុវាក្រានដែលបញ្ជាក់យើងណាអក្សរៈដែលបញ្ជាក់ថាខ្លាញ់រំបេះដូងឬខ្លាញ់ជាក្នុងសរសៃឈាមបញ្ជាក់ប្រាប់យើងណាមិនជាជំងឺទេតែជាអក្សរៈដែលបញ្ជាក់ប្រាប់យើងថាមាត់របស់យើងនេះផ្ដល់ប្រូតេអ៊ីនខុសហើយប៉ុន្តែវាអាចជាឃាតករសម្រាប់យើងបានហើយរងថ្ងៃនេះវាខ្លាចជាមេឃាតករធំមួយដែលសម្រាប់យើងព្រោះថាប៉ិតយើងរកឃាតករប៉ិតឃើញអត់ថាមិនមែនទេវាមិនមែនជាគិតកុសពិតទេប៉ុន្តែវាគឺជាកត្តារួមផ្សំដែលធ្វើឲ្យសារីរាង្គកាយនេះស្លាប់អញ្ចឹងអានឹងប្រសិនបើយើងតាមដានរោគវាជំងឺពិតប្រាកដថាវាអត់មានជំងឺពិតប្រាកដទេវាសុទ្ធតែជាអាការៈដែលគុំគ្នាតែយើងមិនបានដោះស្រាយអាការៈទាំងអស់នោះទេ
យើងទៅទទួលទានបំថ្នាំបំបត្តិអាការៈប៉ុន្តែសួរថាតើការឡើងសុភាពឈាមវានៅទេសត្វចានុមាត់វានៅប្រសិនបើវាអត់នៅយើងក៏អត់ត្រូវការញ៉ាំថ្នាំរាល់ថ្ងៃដែរប្រសិនបើយើងញ៉ាំថ្នាំបំបត្តិអាការៈហើយថ្នាំនោះជួយបំបត្តិអាការៈពិតប្រាកដមែនអស់បាត់មែនយើងគ្មានរឿងអីដែលស្អែកឡើងត្រូវញ៉ាំទៀតទេគ្មានរឿងអីដែលល្ងាចឡើងយើងត្រូវញ៉ាំទៀតទេគ្មានទេគ្មានហេតុផលនឹងទេប៉ុន្តែថ្នាំនោះមិនបានបំបត្តិអាការៈទៀតក៏នៅថ្នាំនោះបញ្ឈប់សកម្មភាពនៃការធ្វើការងាររបស់រាងកាយមួយរយៈអញ្ចឹងនៅពេលនោះយើងសួរថាបើសិនយើងមានបញ្ហាឡើងសម្ពាធឈាមអញ្ចឹងស្អីគេគឺជាបញ្ហាឲ្យពិតប្រាកដនៅពេលណាដែលអស់លោកលោកស្រីយកតាប្រាប់ខ្ញុំថាឯងខ្ញុំមានបញ្ហាឡើងសម្ពាធឈាមវាមានរឿងច្រើនណាការឡើងសម្ពាធឈាមអាចបណ្ដាលមកពីយើងគេងអត់លក់ការឡើងសម្ពាធឈាមដោយសារតែយើងក្តៅពេកហត់ពេកការឡើងសម្ពាធឈាមដោយសារយើងគិតច្រើនពេកការឡើងសម្ពាធឈាមដោយសារតែការទទួលទានថ្នាំរបស់យើងការឡើងសម្ពាធឈាមដោយសារតែយើងមានបញ្ហាដទៃទៀតក្នុងរាងកាយការឡើងសម្ពាធឈាមដោយសារតែពុលកាកសម្រាប់ខ្លួនឯងការឡើងសម្ពាធឈាមដោយសារតែកង្វះអុកស៊ីហ្សែនអញ្ចឹងសួរថាក្រោនដល់ជាការឡើងសម្ពាធឈាមមួយយើងត្រូវធ្វើម៉េចដើម្បីព្យាបាលនោះមិនត្រូវទទួលទានថ្នាំបញ្ចុះសម្ពាធឈាមនោះបញ្ជាក់ថាយើងជាទេមិនមែនទេតែអ្នកខ្លះកំណែកំញើទៀតហ៎មិនផឹកថ្នាំដាច់សាយឈាមស្លាប់ឬចុះផឹកថ្នាំរងហើយដាច់សាយឈាមស្លាប់គិតមិនវិញមូលហេតុធំបំផុតនៃការឡើងសម្ពាធឈាមមិនមែនមកពីសម្ពាធឈាមនឹងឡើងទេវាបណ្ដាលពីកត្តាដទៃទៀតដូចខ្ញុំលើកឡើងអញ្ចឹងវាអាចបណ្ដាលមកពីថ្នាំដែលផឹករងហើយវាអាចបណ្ដាលមកពីអាហារដែលហូបរងហើយវាអាចបណ្ដាលមកពីការបញ្ចូលនៅពពួកខ្លាញ់អាក្រក់វាអាចបណ្ដាលមកពីការហេវហត់អស់កម្លាំងខ្លាំងពេកវាអាចបណ្ដាលមកពីការគេងមិនលក់ខ្លាំងពេករងថ្ងៃហ្នឹងបើយើងគិតថាយើងសួរថាតើមនុស្សរងថ្ងៃហេវហត់អស់កម្លាំងខ្លាំងអត់ខ្ញុំប្រាប់ថាពិតណាស់យើងអត់បានធ្វើការរែកពុនលីសាយអីកម្លាំងខ្លាំងទេប៉ុន្តែយើងពិតជាហត់នៅក្នុងជីវិតខ្លាំងណាស់ដោយសារតែ stress ហើយ stress ហ្នឹងមូលហេតុធំនៃការកើតឡើងសម្រាប់ stress គឺចិត្តចង្អៀតហើយនឹងបញ្ហាហិរញ្ញវត្ថុអាហ្នឹងគឺជារឿងធំធំពីរដែលធ្វើឲ្យមនុស្សមានបញ្ហាសុខភាពអាហ្នឹងក៏ធ្វើគឺជាកត្តាដែលធ្វើឲ្យមនុស្សមានបញ្ហាសុខភាពធំធំបំផុតឥឡូវនេះហើយមិនមែនតែខ្មែរទេប្រទេសជាច្រើននៅលើពិភពលោកកំពុងតែជួបបញ្ហាហ្នឹងចឹងហើយបាននៅក្នុងនោះប្រទេសអភិវឌ្ឍន៍មួយចំនួនគេកំណត់ពេលវេលាឲ្យមនុស្សធ្វើការគេលើកទឹកចិត្តឲ្យមនុស្សធ្វើការឲ្យបានល្អហើយចំណាយពេលវេលាកំសាន្តប្រទេសខ្លះរហូតដល់លែងដាក់ Wi-Fi នៅតាមភោជនីយដ្ឋាននានានៅអឺរ៉ុបជាច្រើនដែលមិនដាក់ Wi-Fi ទៅដល់ភោជនីយដ្ឋានសួរគេថាអេអ្នកឯងមាន Wi-Fi អត់គេថាអ្នកឯងមកលេង Wi-Fi ឬក៏មិនអ្នកឯងមកញ៉ាំអាហាបើអ្នកឯងមកលេង Wi-Fi អ្នកឯងទៅផ្ទះអ្នកឯងទៅសាលាទៅកន្លែងធ្វើការរបស់អ្នកឯងវិញខាងថ្ងៃអ្នកឯងអង្គុយលេង Wi-Fi ហ្នឹងហើយដល់មកដល់ហាងអ្នកឯងអង្គុយរក Wi-Fi ទៀតអញ្ចឹងអ្នកឯងមិនបានមកអង្កេតម្ហូបអាហារមិនបានចំណាយពេលជួបជុំមិត្តភក្តិមិនបានចំណាយពេល
ពិភាក្សាការងារមិនបានចំណាយពេលជួបជុំកូនចៅឯងចំណាយពេលមកលេង Wi-Fi មិនដែរចឹងគេស្ដីឲ្យចឹងទៀតកាលណាសួរគេរក Wi-Fi ពួកជុំកាលអានឹងវាគឺជារឿងអត់ប្រយោជន៍មួយតែជឿងព្យាយាមក្នុងការប្រើប្រាស់ដោយមិនមានប្រយោជន៍ច្រើនអញ្ចឹងយើងបកមកជារឿងយើងវិញមនុស្សដែលមានបញ្ហាសុខភាពរាល់ថ្ងៃមិនបានយើងមិនព្រមដោះស្រាយបញ្ហាទាំងអស់ហ្នឹងតាមរបៀបធម៌របស់ព្រះពុទ្ធអង្គទៅតាមរបៀបព្រះអាឡោះរបស់បងប្អូនឥស្លាមទៅមិនមកដកបញ្ហាទាំងអស់ហ្នឹងតាមរយៈព្រះបន្ទូលរបស់ព្រះគ្រីស្ទទៅយើងមិនយល់កន្លែងហ្នឹងតែយើងឲ្យអ្នកណែទៅដកបញ្ហាឲ្យយើងឆ្នាំទៅវិញអានោះដែលយើងមើលឃើញថាហេតុផលដែលធ្វើឲ្យសម្ពាធឈាមរបស់យើងចុះវាអត់បានហ្នឹងដោយសារយើងមិនដែលយល់ពីប្រភពនៃការដែលឡើងសម្ពាធឈាមនោះទេកន្លែងហ្នឹងហើយដែលយើងតែងតែពន្យល់អស់លោកលោកស្រីលោកយាយថាអំពីមូលហេតុដែលនាំឲ្យមានបញ្ហានិងដំណោះស្រាយលេខទូរស័ព្ទដែលអាចចូលរួមសួរបានក្នុងកម្មវិធីនេះគឺ016 8322 8323 099 8322 8323 បានន័យថាប្រសិនបើយើងចង់សួរគ្រប់បញ្ហាសុខភាពនឹងសួរបានយើងមានលេខទូរស័ព្ទ3ប្រព័ន្ធដែលមានលេខតែមួយនេះគឺ8322 8323អរលោកលោកស្រីអាចចុចមក016ក៏បានអាចចុចមក099ក៏បានឬ060ក៏បានមួយណាក៏បានដែរតាមការពេញចិត្តយើងនឹងចាប់ផ្ដើមយើងនឹងបកស្រាយគ្រប់បញ្ហាសុខភាពទាំងអស់ហ្នឹងជូនដើម្បីឲ្យដឹងថាតើហេតុអីដែលនាំមកឈឺនោះបើស្អីយើងដឹងហេតុយើងអាចរកវិធីសាស្ត្រដោះស្រាយឲ្យជាបានដែរតែអ្វីដែលសំខាន់បំផុតរាល់ថ្ងៃមិនបាច់ខលរឿងហេតុទេផកថ្នាំមកបានសុទ្ធតាថ្នាំទាំងអស់នោះពិតជាអាចជួយដោះស្រាយបញ្ហាបានមែនឬមួយខនៅពេលដែលយើងទទួលទានថ្នាំទៅវាល្អសម្រាប់រាងកាយកាយរាល់ថ្ងៃបារម្ភឯងសារធាតុពុលសារធាតុគីមីឯងភ័យឯងរឿងសារធាតុពុលសារធាតុគីមីប៉ុន្តែនៅពេលណាដែលយើងទទួលយកវារាល់ថ្ងៃខ្ញុំអត់ទេខ្ញុំហូបលេខ300នឹងស្មើប៉ុន្មាន300មីលីក្រាម500មីលីក្រាមអេក្របប៉ុនគ្នានឹងគូកម្រិតថ្នាំនៅក្នុងនោះខុសគ្នាណាហើយអរលោកលោកស្រីយកតាមមួយចំនួននឹងក៏អត់យល់ពីការប្រើប្រាស់ថ្នាំនឹងផងនៅពេលណាដែលគាត់បានថ្នាំនៅក្នុងដៃបើគាត់ចង់បាន300មីលីក្រាមគាត់កាច់អានឹងជា2កាច់អា500មីលីក្រាមជា2គាត់បាន250មីលីក្រាមណែមែនអញ្ចឹងទេមែនបានន័យថាអញ្ចឹងទេអញ្ចឹងទោះបីជាគាត់កាច់មកចំណិតប្រព័ន្ធជើងធូកក៏ដោយអានឹងវានៅតែប្រលេខ500អញ្ចឹងវាមិនមែនលេខ300ទេអានឹងកម្រិតនៃការចូលទៅក្នុងវាតិចជាងណែប៉ុន្តែគ្រាន់តែកម្លាំងធម្មពលវាដូចគ្នាដូចថ្មពិលអញ្ចឹងណាបើស្អីយើងប្រើប្រាស់យើងគិតថាថ្មមួយប្រហែល3អំពែដូចគ្នាទេចឹងអាធំក៏3អំពែអាតូចក៏3អំពែដែរតែកម្លាំងដែលវាត្រូវការនោះខុសគ្នាទំហំប៉ុនគ្នាតែកម្លាំងខុសគ្នា
អញ្ចឹងនៅពេលណាដែលយើងព្យាយាមនៅក្នុងការប្រើប្រាស់វាខ្លាំងពេកវាធ្វើឲ្យសុខភាពរាងកាយរបស់យើងពីមួយឆ្នាំទៅមួយឆ្នាំនេះទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅហើយសួរតើតើយើងមានវិធីសាស្ត្រអីដោះស្រាយក្រៅពីហ្នឹងទេថាមានតែអស់លោកលោកស្រីយកតាមមួយចំនួនមិនទទួលយកដល់គិតថាវិធីសាស្ត្រនោះងាយពេកដល់គិតថាវិធីសាស្ត្រនោះសាមញ្ញពេកដល់គិតថាវិធីសាស្ត្រនោះមិនប្រើអីទាំងអស់ប៉ុន្តែប្រសិនបើអស់លោកលោកស្រីយកតាងាកកលេចបកទៅមើលបន្តិចនៅលើលោកនេះក្រៅពីមនុស្សគ្មានសត្វណាលើឈាមទេអូឆ្កែវាលើឈាមនៅពេលណាដែលគេចិញ្ចឹមវាបើឲ្យវាទៅតាមព្រៃភ្នំក្រំថ្មផងវាកន្លែងជីវិតវារស់នៅនឹងណាលើឈាមផងលោកគ្រូឆ្កែលើឈាមមិនទេលោកបាទឆ្កែលើឈាមទៅឡើយលើឈាមនៅពេលណាម្ចាស់វាឲ្យយកទៅចិញ្ចឹមវាមានជំងឺឆ្កែលើឈាមយ៉ាងដែរណាករណីដែលយើងយកវាទៅចិញ្ចឹមទៅឲ្យវាស៊ីអាហារកំប៉ុងអាហារកញ្ចប់អានឹងសម្រាប់អ្នកនៅអឺរ៉ុបនៅអីដែលគេចិញ្ចឹមឆ្កែឆ្លាញ់ឆ្កែដូចកូនគេអញ្ចឹងណាអញ្ចឹងគេមិនប៉នវាកាលណាមិនប៉នវាឆ្កែនឹងវាកើតលើជំងឺលើឈាមទឹកនោមផ្អែមដូចមនុស្សដែរហ្នឹងហើយជាអាការៈវាប្រហែលជានិយាយលើមុខស្អីយ៉ាងមិនទៅអេមុខវាមិនដឹងជាវាទៅបីជាវាមុខវាមិនខ្មិចក៏វាមុខដល់មុខឆ្កែដែរអេឃើញកូនយើងមិនដឹងថាមុខឆ្កែវាស្អុយឬក៏មិនស្អុយវារីរាយក៏មិនរីរាយយើងពិបាកស្មានណាស់មិនដឹងក៏តែយើងនឹងថាទោះបីជាវាមិនខ្មិចក៏វាមុខនៅមុខឆ្កែដែរឆ្កែណាថ្ងៃណាអត់សូវលូតអត់សូវរត់អត់ស្អីអានេះអាចស្រួលហើយបាទយ៉ាងណឹងវាទៅតាមការអង្កេតរបស់យើងទេអញ្ចឹងណាប៉ុន្តែពពួកសត្វដែលយើងចិញ្ចឹមនោះវាទទួលយកឥទ្ធិពលដូចគ្នាកន្លែងហ្នឹងដែរខ្ញុំតែងតែជម្រាបអស់លោកលោកស្រីយកតាមមួយចំនួនដែលគាត់មានបញ្ហាជំងឺក្រហាយជំងឺនឹងតពូជប៉ុន្តែខ្ញុំប្រាប់ថាមិនមែនជំងឺតពូជទេតែវាជាជំងឺតអាហារបានន័យថាវាជំងឺមួយដែលវាមានលក្ខណៈមកថាពីម្ដាយកើតចឹងកូនកើតចឹងបានន័យថាកូននឹងចូលចិត្តរបៀបរស់នៅដោយម្ដាយចឹងអើបងម្ដាយហូបអីកូនហូបហ្នឹងភាគច្រើនបំផុតអាហារទៅ 70-80% ដូចគ្នាគឺកើតជំងឺដូចគ្នាចឹងអាហ្នឹងក៏ជាហេតុផលដែលធ្វើឲ្យយើងមានបញ្ហាដែរហើយតាមការអង្កេតរបស់ខ្ញុំជាទូទៅបច្ចុប្បន្ននេះឃើញថាអ្នកមានបញ្ហាសុខភាពចាប់ផ្ដើមបឋមអំពីប្រព័ន្ធរំលាយអាហារនឹងឯងអនៅពេលណាដែលគាត់មានបញ្ហាលើឈាមឬក៏ទឹកនោមផ្អែមឬមួយក៏មានបញ្ហាអបេដូហើយពិនិត្យទៅមិនខុសទេគឺគាត់មានបញ្ហាប្រព័ន្ធរំលាយអាហារនឹងឯងបញ្ហាប្រព័ន្ធរំលាយអាហារគឺសំដៅលើបញ្ហាក្រពះពោះវៀនណាអ្នកខ្លះក៏មានបញ្ហាគាំងលិមួករ៉ាំរៃទៅ2ថ្ងៃ3ថ្ងៃបញ្ជូរម្ដងទៅអ្នកខ្លះមានបញ្ហាដែលតាក់ទងទៅនឹងរៀកមួយថ្ងៃពីរបីដងអញ្ចឹងទៅនេះហើយអ្នកខ្លះក៏មានបញ្ហាឆ្អល់ពោះអីជាប្រចាំអញ្ចឹងដែរអញ្ចឹងដល់ពេលណាដែលគាត់មានអាការៈទាំងអស់ហ្នឹងហើយចាប់ដើមហើយសម្ពាធឈាមគាត់ចាប់ដើមកើនឡើងហើយបេះដូងគាត់ចាប់ដើមគាត់ប្របាកដកដង្ហើមឬក៏គាត់លះហត់លះអីដល់អង្គុយយូរមិនបានអីអាហ្នឹងវាចាប់ដើមចេញសញ្ញាហ្នឹងហើយនោះវាកើនឡើងដោយសារតែប្រព័ន្ធរំលាយអាហារហើយមានជំងឺតិចណាស់ដែលមិនប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារនោះពោលជាទូទៅអស់លោកលោកស្រីយល់តើគាត់ដឹងថាអញ្ចឹងកន្លែងបញ្ចូលសារធាតុចិញ្ចឹមរបស់យើងមានតម្រត់មួយគត់គ្រប់សារធាតុចិញ្ចឹមទាំងអស់ត្រូវឆ្លងកាត់ដៃហ្នឹងហើយទៅរត់ដល់ក្រពះចូលដល់ពោះវៀនតូចចូលដល់ពោះវៀនធំអញ្ចឹងកន្លែងដែលធ្វើឲ្យយើងមានបញ្ហាគឺកន្លែងដែលយើងចូលរាល់ថ្ងៃហ្នឹងឯងហើយចូលរងហើយហើយនឹងចេញរងហើយនឹងឯងអានឹងគឺជាកន្លែងដែលធ្វើឲ្យយើងមានបញ្ហាធំ
ហើយប្រសិនបើអស់លោកលោកស្រីយកតាដែលមានបញ្ហាអាឡើងសម្ពាធឈាមនឹងហើយអត់ពាក់ព័ន្ធទៅនឹងប្រព័ន្ធរំលាយអាហារគ្មានទេគ្មានទេពួកប្រព័ន្ធរំលាយអាហារគឺជាប្រព័ន្ធធំជាងគេនៅក្នុងរាងកាយដែលទទួលខុសត្រូវនៅក្នុងការគ្រប់គ្រងសារធាតុចិញ្ចឹមនឹងរុញបញ្ចេញចោលនៃការសំណល់បើតែជួនកាលវាអត់តុល្យភាពគ្នារវាងការរុញចេញហើយនឹងការបញ្ចូលនឹងវាអត់តុល្យភាពគ្នាអញ្ចឹងដល់ពេលដែលវាគ្មានតុល្យភាពគ្នាអាហ្នឹងហើយដែលជាបញ្ហានោះកាលហ្នឹងដែលដល់ពេលណាដែលអស់លោកលោកស្រីយកតាជួបអ្នកជំនាញក៏តែងទៅសួរថាការបត់ជើងមិនដែរព្រោះអាហ្នឹងវាគឺជាដើមចោមបឋមប្រសិនបើការសំណល់នៅក្នុងរាងកាយមិនបានចេញមកក្រៅអស់ទេយើងពុលការសំណល់ខ្លួនឯងតែនៅពេលដែលយើងពុលការសំណល់ខ្លួនឯងនឹងហើយដែលធ្វើឲ្យរាងកាយរបស់យើងប្រឹងប្រែងនៅក្នុងការរុញជាតិពុលនឹងចេញប៉ុន្តែយើងនឹងមិនអនុញ្ញាតអញ្ចឹងវាយកជាតិពុលទៅដាក់កន្លែងនេះយកជាតិពុលទៅដាក់កន្លែងនោះធ្វើឲ្យយើងមានបញ្ហាឡើងសម្ពាធឈាមធ្វើឲ្យយើងមានខ្លាញ់រុំបេះដូងធ្វើឲ្យយើងមានខ្លាញ់ក្នុងសរសៃឈាមអាហ្នឹងគឺជាបញ្ហាដែលតាក់ទងទៅនឹងការរកកន្លែងដាក់កាកសំណល់មិនឃើញអញ្ចឹងចាប់ផ្ដើមពីចំណុចហ្នឹងដែលធ្វើឲ្យយើងមានបញ្ហាធំប្រសិនបើអស់លោកលោកស្រីយល់ថាមិនចង់មានបញ្ហាច្រើនទេគ្រាន់តែយល់ពីបញ្ហាហ្នឹងទៅបាទអញ្ចឹងប្រសិនបើយើងមិនចង់មិនចង់មានបញ្ហាហ្នឹងគ្រាន់តែយល់ថាបញ្ហាហ្នឹងកើតឡើងពីអីទៅបាទណាហើយបើសិនយើងមិនស្វែងយល់ពីបញ្ហាហ្នឹងកើតឡើងពីអីទេយើងនឹងមានបញ្ហារហូតទៅយើងនឹងមានបញ្ហារហូតទៅហើយជាស្ដាយយើងឃើញអញ្ចឹងរាងកាយរបស់អស់លោកលោកស្រីយោតាសត្វតែប្រឈមមុខជាមួយនឹងបញ្ហាដែលអស់លោកលោកស្រីយោតាមិនបានយល់ពីវាអស់លោកលោកស្រីយោតាមានបញ្ហាលើឈាមមិនយល់ថាតើហេតុអីមិនមានបញ្ហាលើឈាមហើយជួនកាលគាត់ទៅជួបមួយអ្នកជំនាញខុសគឺប្រាប់ថាឲ្យតែអាយុច្រើននៅលើឈាមហ៎មិនបាននិយាយចឹងហេឲ្យតែអាយុច្រើននឹងពុកឆ្អឹងហ៎គិតថាចឹងមកហ៎ឬមួយមិនអញ្ចឹងបញ្ហាទាំងអស់ហ្នឹងវាកើតឡើងនៅពេលដែលអាយុច្រើនហ្នឹងមកមែនទេវាកើតឡើងដោយសារតែយើងជាម្ចាស់រាងកាយនោះមិនយល់អំពីវាប៉ុណ្ណោះរាងកាយព្យាយាមជួយយើងណាប៉ុន្តែយើងព្យាយាមសម្លាប់រាងកាយណាស់ដែរអាលោកលោកស្រីយោតាគិតនៅពេលណាដែលយើងមានបញ្ហាខ្លាំងយើងបានគេងលក់រាងកាយយើងហាក់បីដូចជាព្យាបាលយើងគ្រប់កន្លែងទាំងអស់បណ្ដាយើងដែរយល់ពីរាងកាយនៅពេលណាដែលយើងគេងលក់យើងទៅសើអ្នកឲ្យថ្នាំមកនៅពេលណាដែលយើងគេងលក់យើងគ្រាន់បើយើងមានភាពប្រសើរឡើងយើងទៅសើថ្នាំយើងទៅសើគ្រូពេទ្យតែយើងមិនដែរទៅសើខ្លួនយើងមិនដែរទៅសើកោសិកាដែលព្យាយាមនៅក្នុងការធ្វើកិច្ចការងារដើម្បីរាងកាយយើងទេយើងណាចឹងអាហ្នឹងដែរជាបញ្ហាដែលយើងមើលឃើញរាល់ថ្ងៃហើយអាហារភោជនដែលយើងទទួលទានរាល់ថ្ងៃនេះយើងទទួលទានតាមគេថាយើងមិនដែលបានស្វែងយល់អំពីរាងកាយខ្លួនឯងទេយើងតែងទទួលទានតាមអ្នកនេះថាតាមអ្នកនោះថាតាមអ្នកនោះថាណាដោយសួរថាអ្នកនឹងជាអ្នកណាជួនកាលហ្នឹងអ្នកនឹងអត់មានបានសិក្សាអីទាំងអស់គាត់ថាហើយយើងទៅតាមការថាតែតាមមានបញ្ហាដោយពីដើមគាត់ថាអេចេញណាំវ៉ាល្អណាស់ប៉ុន្តែយើងសួរថាតើល្អមិនអាក្រក់មិនយើងដឹងអត់ត
តែអានឹងល្អណាស់ហូបទៅស្រួលការបត់ជើងស្រួលប្រព័ន្ធរំលាយអាហារយ៉ាងហ្នឹងណាប៉ុន្តែយើងដឹងថាជ័យណាវ៉ាដល់ពេលដែលយើងញ៉ាំទៅវាមានបញ្ហាសេដុំវាមានបញ្ហាទសាយតែអានឹងខ្ញុំអត់ដែលឮសូរគេនិយាយសោះប៉ុន្តែធាតុពិតរបស់វាអញ្ចឹងណាតើនៅក្នុងជ័យណាវ៉ានេះវាមានអីដែលបានសិក្សាលម្អិតពីវាទេអត់ហើយចេះថាចេះថាអញ្ចឹងអត់ដល់ឥឡូវនេះចាប់ដើមទៀតអើលោកគ្រូគេថាទឹកដោះគោល្អជួយឆ្អឹងនេះយើងសួរបងមកវិញចំមនុស្សពីដើមនឹងឆ្អឹងរឹងមាំដល់ឆ្អឹងធំធំរឹងមាំហើយហើយធ្វើកិច្ចការគេធ្ងន់ធ្ងន់ហ្នឹងដែរផឹកទឹកដោះគោអត់ថាទេដូចមិនដាល់ទេហេបានទឹកដោះគោកំប៉ុងជ្រលក់លំប៉ាំងអស់ចង់ងាប់លោកគ្រូបាទហើយតែមិនដាល់ទេមិនដាល់ផឹកអាទឹកដោះគោហ្នឹងទេចុះមិនបានឆ្អឹងគាត់រឹងមាំទេចុះឥឡូវអរលោកស្រីយកការគិតបបមកវិញអើតែមានបញ្ហាសាឡាទៅជួបគេពុកចឹងហ្នឹងទាំងអស់គេអត់ផឹកទឹកដោះគោគ្រប់ទៅគ្នាអញ្ចឹងអ្នកផឹកទឹកដោះគោជាអ្នកអីអ្នកផឹកទឹកដោះគោខ្ញុំប្រាប់ពីអាចកំបាំងអ្នកផឹកទឹកដោះគោទាំងអស់ដែលប្រឹងប្រែងផឹកទឹកដោះគោសិតតែអ្នកមានបញ្ហាសាឡាទេចុះអ្នកអត់បញ្ហាសាឡាមិនដែរគេមិនដែរទៅផឹកទឹកដោះគោទេយ៉ាងប្រសិនបើយើងមិនចង់មានបញ្ហាសាឡាយើងមិនគួរផឹកទឹកដោះគោទេអាហ្នឹងប្រូអនខនវានៅកន្លែងហ្នឹងណាដោយអ្នកទៅហាត់ប្រានអញ្ចឹងអស់លោកសិស្សយកតាចូលទៅកន្លែងហាត់ប្រានមនុស្សប្រមាណអ្នកដែលស្គមហើយមនុស្សប្រមាណអ្នកដែលធាត់ 90% ធាត់មែននេះ 10% ស្គមអញ្ចឹងបើចូលធាត់ទៅហាត់ប្រានកុំហេគួរឲ្យខ្ញុំទៅហាត់ប្រានចង់ស្គមមិនមែនទេពួកអ្នកខ្លះហាត់ប្រានសិតតអ្នកធាត់អញ្ចឹងបើអ្នកស្គមបាច់ទៅហាត់ប្រានទេឃើញអត់អានឹងអញ្ចឹងដល់អ្នកឈឺអញ្ចឹងអ្នកឈឺទៅពេទ្យអញ្ចឹងទៅពេទ្យក៏សោះអ្នកឈឺមែនទេថាពិតជាអញ្ចឹងហើយអឺអ្នកអញ្ចឹងបើយើងយកឈឺយើងទៅពេទ្យដែរទេអញ្ចឹងអានឹងរឿងពិតវាកើតឡើងអញ្ចឹងកន្លែងហ្នឹងដែរយើងទៅព្យាយាមយល់ហើយអ្វីដែលជាយើងទម្លាប់យើងគិតថាហេខ្ញុំពីដូនតាមកអញ្ចឹងមកមិនក៏ជាយើងនិយាយថាពីដូនតាមកអញ្ចឹងដូនតាមកយើងនិយាយប្រហែលជាណោះដែលយើងនិយាយថាដូនតាមកហ្នឹងដូនតាយើងយ៉ាងចាស់ពីជំនាន់មុនហ្នឹង100ឆ្នាំមុនហ្នឹងដូនតាដែលយើងមើលឃើញចាស់ដូនតាដែលយើងអត់ដឹងថាគាត់រស់នៅមិនយើងដឹងដែរអអញ្ចឹងអ្វីដែលធ្វើឲ្យយើងដឹងបានគឺផ្អែកលើលក្ខណៈវិទ្យាសាស្ត្រហើយអ្វីដែលខ្ញុំលើកឡើងនេះគឺជាលក្ខណៈវិទ្យាសាស្ត្ររបស់រាងកាយដែលកើតមានបើសិនបើអស់លោកលោកស្រីយកតាឆ្ងល់អំពីបញ្ហាគ្រប់រឿងអស់ហ្នឹងអាចសួរបាន0168222823 0998222823 និង0608222823ហើយជំរាបអស់លោកលោកស្រីយកតាថាឥឡូវនេះគឺអ៊ីសូទីនគឺមានហើយមានវត្តមាននៅកម្ពុជាវិញហើយអញ្ចឹងសម្រាប់អស់លោកលោកស្រីលោកតាដែលត្រូវការអ៊ីសូទីនអាចមករកបាននៅមជ្ឈមណ្ឌលផាសុកភាពឬក៏ក្រុមហ៊ុនទឹកញូទេតែដែលឡែកខេនមិនទាន់មកដល់ទេពីអាទិត្យទៀតបានមកដល់អញ្ចឹងសូមអធិស្ឋានផងដែរសម្រាប់ការដាច់ស្តុកហើយសម្រាប់អស់លោកលោកស្រីលោកតាដែលមានគ្រប់បញ្ហាសុខភាពចង់ពិភាក្សាគឺអ្នកជំនាញរងចាំការពិភាក្សារាល់ថ្ងៃពីម៉ោង8រហូតដល់ម៉ោង5ល្ងាចប៉ុន្តែនៅពេលណាដែលអញ្ជើញមកនោះត្រៀមពេលផង
ព្រោះជួនកាលនៅពេលដែលអស់លោកលោកស្រីយកតើអត់បានត្រៀមពេលហ្នឹងគឺគួយរងចាំអញ្ចឹងណាអញ្ចឹងអត់អញ្ចឹងណាអញ្ចឹងមិនថាអស់លោកលោកស្រីយកតើមានភាពរ៉ាំរ៉ៃប៉ុណ្ណាណែអាការឡើងសម្ពាធឈាមហ្នឹងរងហើយដែលមនុស្សបារម្ភហើយវាក៏ជាឃាតករដែលសម្លាប់មនុស្សរាប់លានអ្នកនៅក្នុងមួយឆ្នាំដែរកន្លែងហ្នឹងដែលធ្វើឲ្យមនុស្សបារម្ភរឿងការឡើងសម្ពាធឈាមហ្នឹងណាប៉ុន្តែសួរថាម៉េចបានមានការឡើងសម្ពាធឈាមហ្នឹងកើនឡើងមិនដោយសារយើងចាស់ទេមិនដោយសារយើងមានជំងឺលើឈាមទេហើយមិនដោយសារយើងអត់ញ៉ាំថ្នាំទេមែនទេការឡើងសម្ពាធឈាមអស់លោកលោកស្រីលោកយាយតាអាចធ្វើបានដោយវិធីសាមញ្ញមិនការវោះឈាមរាល់ថ្ងៃទេណាមិនការវោះឈាមរាល់ថ្ងៃទេរាងកាយរបស់យើងមួយនេះមុនការវោះឈាមយើងដែរវោះឈាមដែរឬអត់បើន័យថាមុននឹងយើងមានបញ្ហាយើងគិតថាខ្លួនឯងមានបញ្ហាលើឈាមនេះយើងដែរដឹងថាសម្ពាធឈាមយើងមិនបានដែរអត់ហើយកុំយកសម្ពាធឈាមខ្លួនឯងទៅប្រៀបធៀបជាមួយសម្ពាធឈាមស្តង់ដាព្រោះយើងមិនមែនជាមនុស្សស្តង់ដាទេស្តង់ដាហ្នឹងគេបានតែរបស់ងាប់ទេដែលគេហៅស្តង់ដានោះគេហៅ date item ដែលគេនិយាយពីស្តង់ដាបានហើយដូចម៉ូតូអញ្ចឹងស្តង់ដាណាអាពួកប្រព័ន្ធម៉ូតូទាំងអស់សិតតែប្រព័ន្ធងាប់ឡានស្តង់ដាពួកឡានវាងាប់ប្រព័ន្ធងាប់ទាំងអស់ប៉ុន្តែមនុស្សប្រព័ន្ធទាំងអស់រស់រីកលូតលាស់ដុះដាលរាល់ថ្ងៃនិងសឹករីរាល់ថ្ងៃដែរអាលោកលោកស្រីយោតាទៅចាំថាបើសិនជាស្បែករបស់យើងនេះអត់ដុះសឹកអស់ហើយវាគ្មានស្បែកឯណាប្រើ30 40ឆ្នាំនៅកភើភើទេគ្មានទេមានគេនិយាយពីស្តង់ដាស្បែកកម្រាស់ណាកម្រាស់ណាទេដូចជាអត់មានទេស្តង់ដាស្បែកគេនិយាយបានដល់ស្បែកគោគេធ្វើឲ្យគេយកលក់បាទស្បែកគោរស់ហ្នឹងអត់មានស្តង់ដាទេណាស្តង់ដាទៅវិញណាស្តង់ដាស្បែកកភើហ្នឹងថាកភើវាងប់គេប្រឡត់យកស្បែកបាត់ហើយអញ្ចឹងបើសិនយើងនិយាយពីកម្រិតជួនកាលគេថាអេកម្រិតប្រូតេអ៊ីនវីតាមីន A ប៉ុណ្ណេះបាត់ស្បែកល្អអាលោកលោកស្រីយកតាប្រសិនបើវីតាមីន A ប៉ុណ្ណឹងស្បែកល្អគ្រប់គ្នាគេចាក់វីតាមីន A អស់ហើយអញ្ចឹងណាអេថ្លើមឯកម្រិតខ្លាំងរបស់ថ្លើមប៉ុណ្ណេះបាត់ល្អចុះបើថ្លើមកម្រិតខ្សោយយើងទៅធ្វើម៉េចអេចាក់ថ្លើមឲ្យវាខ្លាំងទៅប៉ុន្តែត្រូវចាំថានៅពេលដែលចាក់ថ្លើមឲ្យថ្លើមខ្លាំងវាប៉ះពាល់ដល់លំពេងចុះបោះមកវិញតែនិយាយពីថាប្រព័ន្ធការពារអង្គទីគលលោកគ្រូបាទថ្លើមណៃអត់មានអង្គទីគលទេត្រូវតែបដោះវាត្រូវតែធ្វើវាចុះមានអ្នកណាខ្លាចដែលងាប់តើអាយុ70 80អត់មានអង្គទីគលទេមានតារងហើយអត់អង្គទីគលមកកកុំបាទចុះហេតុអង្គទីគលនឹងវាដូចទូដែរចឹងបាទអំបានថាអង្គទីគលថ្លើមបេវាការពារតែថ្លើមបេណាបាទសួរតើចុះមនុស្សកើតជំងឺមហារីកថ្លើមស្លាប់អត់តែស្លាប់មិនមែនកើតថ្លើមបេណាអង្គទីគលថ្លើមសេវាការពារតែមេរោគថ្លើមប្រភេទសេហ្នឹងហាថ្លើមបេនិងថ្លើមសេហ្នឹងវាឆ្លងតាមឈាមឆ្លងតាមទឹកកាមឆ្លងតាមទឹករំអិលអញ្ចឹងបានខ្ញុំតែទៅនិយាយថាអាអ្នកដែលចាក់ទៅអង្គទីគលសើពួកខូចខូចមិនអេវាជុំការលោបលោបទៅខាវរស់ស៊ីខាវតែចុះបើយើងអត់អីផងយើងខ្លាចអីវាមិនសុកសុកថ្លើមប្រភេទបេដល់ជពុបជើងចូលក្នុងខ្លួនមនុស្សឯណាមិនថ្លើមប្រភេទសេដល់ជពុបជើងចូលក្នុងខ្លួនមនុស្សឯណាតែចុះយើងមិនក៏មិនគិតផងចុះយើងចាក់អង់ទីកថ្លើមបេថ្លើមសេយើងចាក់អង់ទីកថ្លើមអេតអត់អត់ជំងឺអេតចឹងអត់ចុះ
ចូលមនុស្សស្រីវិញដែលលាកថាមានសំណួរខ្លះព្រះយមិត្តឬគ្រូសាស្ត្រទាំងនោះទេថាមនុស្សស្រីក៏អត់បានខូចខិលដូចអាការគ្រូបកស្រាយទេប៉ុន្តែក៏ពិសាឃ្លានអត់ញ៉ាំតើអាចធ្វើឲ្យខ្លាំងមានបញ្ហាអមការអនុការរលាកថ្លើមគឺជារឿងផ្សេងការរលាកថ្លើមអត់ទាក់ទងទៅនឹងមេរោគថ្លើមទេការរលាកថ្លើមគឺថ្លើមនឹងវាមានបញ្ហាកុំគិតថាគាត់អត់ញ៉ាំគាត់មានបញ្ហាថ្លើមទេសូម្បីតែរលាកដៃហ្នឹងក៏វាប៉ះដល់ថ្លើមដែរគាត់ថាចាប់ក្តៅអីបាទក៏វាប៉ះដល់ថ្លើមដែរនេះទទួលយកស្រូបយកខ្យល់ពុលហ្នឹងក៏វាប៉ះដល់ថ្លើមដែរអាដើរកាត់លូទឹកស្អុយហ្នឹងក៏វាប៉ះដល់ថ្លើមដែរគ្រាន់តែថ្លើមរបស់យើងនេះវាមានប្រព័ន្ធសម្អាតយប់ឡើងយើងដេកទឹកគាត់វាអាចធ្វើឲ្យរាងកាយយើង recovery ឬមួយក៏យើងហៅថា reboot ហ្នឹងឡើងវិញវាសម្អាតឡើងវិញបានបើករណីតិចតួចតិចតួចអញ្ចឹងបាទតែកុំឲ្យទៅយើងនេះយើងទៅអង្គុយផ្សារដៃឲ្យលៀកដៃរាល់ថ្ងៃអាហ្នឹងបាត់វារឿងអេបើសិនរឿងអាហ្នឹងក៏វាមិនសូវរឿងដូចវិញ្ញាណនឹងស្រាលតែផឹករាល់ថ្ងៃដែរតែចុះឥឡូវយើងខ្លាចថាខ្ញុំខ្លាចអងខ្ញុំខ្លាចថាបេថាមសេចុះអាផឹកវិញ្ញាផឹកស្រាលរាល់ថ្ងៃនេះមិនខ្លាចខ្លាំងផងចុះអាហ្នឹងវាធ្ងន់ជាងអាបេសេហ្នឹងទៅទៀតយើងគិតថាមិនដែរចឹងកន្លែងខ្លះគេធ្វើដើម្បីយកលុយទេតែយើងហ្នឹងចាឥឡូវបើអត់មានថ្លើមអត់មានមេរោគថ្លើមប្រភេទបេចូលក្នុងខ្លួនអាវាក់សាំងអាមេរោគដែលចាក់ទៅដែរអញ្ចឹងនោះវាធ្វើម៉េចវាធ្វើម៉េចវាមានប្រតិកម្មជាមួយថ្លើមយើងហ្នឹងណែគេចាក់វាក់សាំងសួរតើវាក់សាំងគួរប្រើអត់ថ្លើមបេថ្លើមសេណាបាទគេប្រើសម្រាប់អ្នកណាណែសម្រាប់លោកពេទ្យដែលវះកាត់អ្នកជំងឺនោះខ្លាចទៅឈាមអ្នកជំងឺមកវិញតាមកិត្តគេបកើនោះដើម្បីពួកលោកពេទ្យនឹងទេមិនមែនគេបកើសម្រាប់ប្រជាពលរដ្ឋធម្មតាទេណាពួកអលផ្ទាល់គាត់ផ្ទាល់ចៃដានឯងគាត់ជួបពុបធ្វើម៉េចអាស្រោមដៃស្រោមអីបាទវាធ្លុះវាធ្លាយទៅវាធ្វើម៉េចហើយដល់ពួកគាត់ចាក់ខ្លួនឯងមកអស់ចិនអញឲ្យគេចាក់ដែរអាមកឲ្យការពារទៅអញខ្ញុំកើតទេអានិយាយទៅឲ្យគេចាក់ដែរអានោះវាអញ្ចឹងណាអបសរយើងវិភាគឲ្យដល់អានេះខ្ញុំវិភាគឲ្យដល់ខ្ញុំឲ្យយល់ហ្នឹងខ្ញុំវិភាគឲ្យយល់ហ្នឹងណាមិនមែនថាគេខុសមិនមែនថាគេខូចទេបើដល់ជួងការខូចជាងដែរតែគាត់ថាយើងវិភាគឲ្យដល់ទៅវាអត់ទៅធ្វើអីទាំងអស់តែសួរទៅចុះបើយើងកើតមកវាអត់មានអង្គតិកថ្លើមបេនឹងថ្លើមសេនឹងយើងធ្វើម៉េចខ្ញុំដូចមិនដែលឃើញអ្នកអង្គតិកអង្គតិកថ្លើមបេថ្លើមសេស្លាប់វាសោះថ្លើមបេថ្លើមសេទេព្រោះនៅពេលណាដែលយើងអត់មានអង្គតិកអង្គបដិបកប្រយុទ្ធប្រឆាំងជាមួយថ្លើមបេឬថ្លើមសេនោះណាយើងក៏អត់មានបញ្ហាអីច្រើនដែរទូនចេះឲ្យលោកលោកស្រីយើងតើត្រូវយល់ថានៅពេលណាដែលអ្នកនឹងគាត់មានថ្លើមបេឬថ្លើមសេហើយថ្លើមបេរបស់គាត់ជួនកាលគាត់តមកពីម្ដាយឪពុកគាត់ហ្នឹងទៅហើយជួនកាលហ្នឹងក៏គាត់ឆ្លងមកពីអ្នកនេះអ្នកនោះនៅពេលណាដែលគាត់អត់ដឹងក្តីហ្នឹងទៅហើយបើឥឡូវដឹងក្តីអស់ទៅហើយឲ្យឆ្លងមកទៀតមិនដឹងនិយាយថាម៉េចដែរណាហើយអានឹងបើថ្លើមបេថ្លើមសេបើកើតនៅក្នុងពោះម្ដាយណាអានឹងគេចាក់វ៉ាក់សាំងកាត់បាត់ហើយនឹងយើងមានអីត្រូវមកអង្គុយគិតទៀតចាអានឹងវាអត់មានអីតាក់ទងយើងសោះបើតែយើងទេជាយករឿងមកដាក់ខ្លួនចាំប្រសិនបើយើងអត់ឆ្លងមេរោគថ្លើមបើន័យថាអានឹងយើងចំសត្រូវណាបើសិនអត់មានអ្នកលួចយើងគិតទៅម៉េចអត់អីវាឃើញយើងចំសត្រូវយើងចំចោលមកក្នុងផ្ទះទុកឲ្យវាលួចអ្នកដទៃនៅស្រាវាលួចអ្នកដតៃឥឡូវនោះវាអត់មានអ្នកដតៃលួចពួកអត់មានអ្នកដតៃមកគៀវាសោះវាលួចមានអីលួច
លួចក្នុងផ្ទះខ្លួនឯងនេះគឺថាម៉េចចុះប្រសិនបងអង្គទីកោថ្លើមនោះវាបំផ្លាញថ្លើមរបស់យើងវិញយើងគិតថាម៉េចអេអានឹងដូចមិនតល់ឮសូគេនិយាយបើគេអត់និយាយបើគេនិយាយទៅយើងខ្លាចយើងចាក់ដែរចុះនឹងថ្លៃផងចឹងកន្លែងហ្នឹងគោពិចារណាដែលតេតតងការប្រើប្រាស់អង្គទីកោអនុញ្ញាតសម្រាប់ផ្លេសិនមុននឹង